បំណងជ្រើសរើសសមាជិកបកបែកស្លុយបេក្ខជនដែលចង់ក្លាយជាសមាជិកបកបែកស្លុយត្រូវបំពេញលក្ខខណ្ឌដូចខាងក្រោមត្រូវពាក់ខោរលុងពាក់អាវសាច់ក្រណាត់ពាក់មួកពាក់ម៉ាស់ពាក់ស្បែកជើងផ្ទាត់និងកាបូបស្ពាយពីរចំហៀង1នាទីត្រូវវែកសក់ចំនួន30ដងឈររាំតាមទីសាធារណៈមិនត្រូវខ្មាស់អ៊ីនឲ្យតែលឺភ្លេងត្រូវថតវីដេអូរាំបែកស្លុយបង្ហោះតាម Facebook បើមានចំណាប់អារម្មណ៍អាចយក CV មកដាក់បានទីស្នាក់ការធំនៅកោះពេជ្រម៉ោងធ្វើការចាប់ពីម៉ោង5ល្ងាចរហូតទល់ភ្លឺសូមអរគុណណែឆ្លូនមិនដែរមករយៈនឹងប្រពន្ធឯងដែររ៉ឹងឯងទៀតអត់អូលែងហ៊ានរ៉ឹងអញឯងសម្លាញ់អើយអញដោផុកស៊ីចូលការ៉ាអូខេដាច់យប់មិនហ៊ានរ៉ឹងតែម្ដងឯងជួយឯងមានវិធីសាស្ត្រអីបានប្រពន្ធឈប់រ៉ឹងឯងប្រាប់ឯងផងមើលប្រពន្ធអញរ៉ឹងអញដល់ហ่าមករយៈនេះមានវិធីសាស្ត្រស្អីព្រោះឥឡូវប្រពន្ធអញលែងក្បាលអញចោលបាត់ហើយណាឥឡូវអញនៅម្នាក់ឯងតើស្អីអញស្មានតែក្រនបើនិយាយចឹងយប់មិនអញខលទៅឯងមិនលឺមនុស្សស្រីលើកឯងលួចលាក់មានស្រីទៀតហើយមែនទេយីចិត្តថាហើយគ្នាឯណាហ៊ានមានស្រីនោះបើប្រពន្ធយើងកាច់ដូចខ្លាអញ្ចឹងនោះតែឯងលឺស្រីលើកច្បាស់ណាស់អើហើយគេលើកហើយនិយាយថាម៉េចទៅអូគេនិយាយថាលេខទូរស័ព្ទដែលលោកអ្នកកំពុងហៅកំពុងជាប់រវល់សូមព្យាយាមម្ដងទៀតនៅពេលក្រោយយីអាចង្រៃលេងសោកច្រើនដល់ហើយវៃលោកគ្រូប៉ែតតើជើងរបស់ខ្ញុំយ៉ាងម៉េចទៅហើយខ្ញុំមានដំណឹងពីរចង់ប្រាប់លោកដំណឹងអីទៅលោកគ្រូប៉ែតគឺទី1ដំណឹងល្អហើយទី2គឺដំណឹងអាក្រក់លោកចង់ស្ដាប់ដំណឹងណាមុនដែរបាទលោកគ្រូប៉ែតសូមដំណឹងអាក្រក់មុនទៅចុះជើងរបស់លោកត្រូវកាត់ចោលទាំងសងខាងហើយមិនអាចព្យាបាលបានទេវាគ្រោះថ្នាក់ដល់អាយុជីវិតថាម៉េចជើងរបស់ខ្ញុំត្រូវកាត់ចោលពុទ្ធអើយជើងរបស់ខ្ញុំលោកគ្រូប៉ែតហើយចុះដំណឹងល្អនោះគឺអ្វីទៅអូដំណឹងល្អនោះគឺមន្ទីរពេទ្យរបស់យើងព្រីជើងសុបនិមិត្តមួយគូដល់លោកដោយអត់គិតថ្លៃចង្រៃយ៉ានេះឬដំណឹងល្អនោះអើយចង្រៃមែនដែរសម្លាយ៉ាផឹកស៊ីវាធ្វើយើងក្រអីមានអីត្រូវក្រព្រោះស្រាល្អល្អវាមានរមន់ច្រើនផឹកស៊ីវាមិនចម្រើនទេអូផឹកយូរញាតកើមសម្បូរស្រីស្នេហ៍ផឹកស៊ីវាមិនចំណេញទេអូបើខូតមកវិញចំណេញដល់សត្វឆ្កែអីផឹកស៊ីអញឃើញតែឈឺត្អូញត្អែអូបើឈឺអត់ល្ហែវាជួយសេដ្ឋកិច្ចពេទ្យផឹកស៊ីវាគួរស្អប់អញផឹកដល់យប់កំដរពួកប្រែតផឹកស៊ីវាមានអីត្រូវឆ្អែតទៅអូបើសន្លប់ដេកពេទ្យដឹងខ្លួនផឹកទៀតអុយអាចចង្រៃឯនេះពិតជាអ្នកប្របឹកប្រចាំភូមិបែបមកបាត់ដាក់ក៏យើងមិនឈ្នះឯងដែរមកចូលដាក់មកតយពីអ្នកគ្នាសិនមកជីកម៉ូតូអាល្អខ្លាចចោលប្លន់ជីកម៉ូតូអន់អន់ខ្លាចស្រីមើងងាយអង្គុយមាត់ទឹកនឹកស្រណោះស្ដាយស្រីស្រស់ឆោមឆាយខ្ចីម៉ូតូបងអូនខ្ចីយកទៅយូខែកន្លងការពិតនួនដអងខ្ចីម៉ូតូបងយកទៅបញ្ចាំចូលក្លឹបប្រុសស្មោះជិះម៉ូតូហុងដាប្រុសសាវ៉ាជិះស៊ុមមឺអិចប្រុសមានល្បិចជិះស្កូពីប្រុសស្មោះគ្មានពីរជិះកង់កំណាប់របស់លោកប្អូនឯងពិតជាមានន័យមែនកំណាប់របស់ឯងក៏មានន័យមិនចាញ់ខ្ញុំដែរសួស្តីលោកតើផ្ទះរបស់លោកមែនទេដែលខូចកណ្ដឹងទ្វារនោះខ្ញុំបានតាក់ទងទៅលោកពី3ថ្ងៃមកហើយមិនបានទៅមកដល់ដូច្នេះបាទលោកឲ្យខ្ញុំសុំទោសបាទហើយបើលោកនៅធ្វើដូច្នេះទៀតប្រកាសជាអស់អតិថិជនមិនខានទេឈប់សិនលោកស្ដាប់ខ្ញុំបកស្រាយសិនពេលដែលលោកខលទៅខ្ញុំភ្លាមគឺខ្ញុំមកភ្លាមប៉ុន្តែពេលដែលខ្ញុំចិច្ចកណ្ដឹងទ្វារផ្ទះលោកគ្មានអ្នកណាគេម្នាក់ទៅបើកឲ្យខ្ញុំទេខ្ញុំឈរចាំរីរាមិនឃើញអ្នកណាគេមកបើកក៏ខ្ញុំត្រឡប់ទៅវិញទៅហើយលោកឯងនេះចង់ជាល្ងង់មែនហើយក្រែងខ្ញុំហៅលោកមកធ្វើកណ្ដឹងទ្វារផ្ទះខ្ញុំឯងលោកឯងចិច្ចទៅមានអ្នកណាគេលឺបើកណ្ដឹងនោះវាខូចបាត់ហើយនឹងអូអូប៉ាត់មែនឯងលោកឲ្យខ្ញុំសុំទោសផងភ្លេចអីឆឹងម៉ែសំឡាញ់ឯងជឿទេថាគ្នាជិះតាក់ស៊ីពីម្ពិញមកយប់មិញមកដល់ស្រុកនេះអត់មានអស់លុយមួយរៀលទេថែមទាំងបានលុយ 20,000 ទៀតញីឯងជឿមិនទៅវិញសំឡាញ់គ្នាដូចជាមិនជឿឯងទេណែសំឡាញ់ចាំគ្នានិយាយប្រាប់គ្នាបានហៅឡានតាក់ស៊ីមួយជិះពេលដែលជិះចិត្តមកដល់ស្រុកទល់មុខនឹងផ្សារគ្នាក៏បានកុហកថាពូពូខ្ញុំបានជ្រុះកាបូបចូលទៅក្រោមកៅអីបាត់ទៅហើយសូមពូជួយឈប់ឡានសិនទៅពេលនោះតកង់ឡានក៏ឈប់ហើយក៏គាត់សួរថាកាបូបលុយខ្មួយឯងមានលុយចំនួនប្រមាណ
្នាក៏បានកុហកថាមានចំនួន300ដុល្លារនៅក្នុងកាបូបនោះពេលនោះគ្នាក៏ខ្ចីគាត់ចំនួន 20,000 រៀលដើម្បីទៅទិញពិលមួយយកមកបញ្ចាំងមើលស្រាប់តែគ្នាចុះពីលើឡានដើរមិនបាន10ម៉ែត្រផងពូតកងឡាននោះបិទទ្វារឡានបើករត់យ៉ាងលឿនហាហាដោយគិតស្រមៃថាប្រហែលជាលុយរបស់យើងនៅក្នុងឡាននោះហើយតាមពិតគ្នាគ្មានបានជ្រុះទេគ្នាបោគាត់ទេសម្លាញ់ជីឡានមិនអស់លុយហើយថែមទាំងបានលុយ 20,000 ទៀតយីបែកគ្នាយូរហើយឯងនៅតែមិនចោលចរិតដើរបោកប្រាស់គេទៀតកុំបន្តគ្នាសម្លាញ់តកងឡាននោះក៏មិនល្អដែរម្ដងនេះអ្នកបោកប៉ះអ្នកបោកហើយណែមកថែឯងមកធ្វើការនៅទីនេះសោកសពុតឲ្យវែងវែងបន្តិចទៅព្រោះថាបុគ្គលិកប្រុសៗនៅទីនេះហ៎វាខូចណាស់តែឯងអង្គុយមិនស្រួលប្រយ័ត្នវាមើលខោស្លីបរបស់ឯងក្លូរ៉ាឯងមិនបាច់បារម្ភពីគ្នាទេពួកអាប្រុសប្រុសទាំងអស់នោះគ្មានថ្ងៃបានឃើញខោស្លីបរបស់គ្នាទេឯងពាក់ខោពីរជាន់មែនទេមិនមែនទេព្រោះថាពេលដែលគ្នាមកធ្វើការគ្នាមិនដែលស្លៀកខោស្លីបមកទេព្រោះថាវាស្អុះស្អាប់ណាស់អើយអាយ៉ាងត្រង់គ្នាឲ្យមិត្តភ័ក្តិមិនបាច់ជាឯងធ្វើអញ្ចឹងណែមិត្តភ័ក្តិយើងសួរឯងមួយមើលវិញប្អូនស្រីរបស់ឯង3នាក់ហ្នឹងមានប្តីហើយឬនៅប្រាប់ឯងចុះប្អូនស្រីរបស់យើង3នាក់ហ្នឹងមានប្តីអស់ហើយស្ដាយណាស់សំឡាញ់ប្អូនស្រីរបស់ឯងសិតទៅស្អាតស្អាតនិយាយអញ្ចឹងប្អូនស្រីទី1របស់ឯងបានប្តីជាអ្នកធ្វើការផ្នែកខាងអីដែរអូប្អូនស្រីទី1របស់យើងបានប្តីជាប៉ូលីសសាក5អ៊ីលុយណាស់វិញហើយចុះប្អូនស្រីទី2របស់ឯងអូប្អូនស្រីទី2បានប្តីជាប៉ូលីសសាក5ដែរយីពិសេសមែនហើយចុះប្អូនស្រីទី3របស់ឯងអូប្អូនស្រីទី3បានប្តីជាប៉ូលីសសាក5ដែរយីលុយមិនវិញបានប្អូនថ្លៃសិតតែជាប៉ូលីសសាក5គ្រូសាឯងប្រកាសជាមានមុខមាត់ហើយអូមុខមាត់ប្រកាច់យកស្អីមិនហ៊ានចេញពីផ្ទះទេខ្មាស់គេពេញភូមិមិនបានខ្មាស់គេពេញភូមិវិញបានកូនប្រសាសិតតែជាប៉ូលីសសាក5ទៅហើយឯងដឹងអត់ប្អូនស្រីយើងទាំង3នាក់ហ្នឹងយកប្តីតែមួយទេថាម៉េចប្អូនស្រីឯង3នាក់ហ្នឹងយកប្តីតែមួយទេអើចាក់ឯងបានជាឯងខ្មាស់គេពេញភូមិហ្នឹងណាណែពូម៉ាក់ឯងពិបាកចិត្តរឿងអីដែរហ្នឹងអ្ហាអូគឺគ្នាពិបាកចិត្តរឿងឪពុកគ្នាហ្នឹងណាគាត់ឈឺច្រើនណាស់តាំងពីគាត់ចាស់មកកម្លាំងអត់ដូចមុនទេអឺណែឪពុកគ្នានេះកម្លាំងលើពីក្មេងម៉េចចាស់ទៅគ្មានបដូរទេយីហើយមិនបដូរយ៉ាងម៉េចទៅសំឡាញ់ណែយើងប្រាប់ឯងការនៅពីក្មេងហ្នឹងក៏50គីឡូគាត់លើកឲ្យរួចទេអើហើយចុះឥឡូវយ៉ាងម៉េចដែរអាមានអីដល់ពេលចាស់ទៅនៅតែលើកឲ្យរួចដដែលលបលជោឯងស្មានតែក្រនបើ